ជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាមានបងប្អូនណាខ្លះដែលមានបំណងចង់ដាំដំណាំទុរេនមកដើមពីដើមនៅផ្ទះប៉ុន្តែផ្ទៃដីដែលបងប្អូនមានបំណងចង់ដាំនោះមិនសូវមានជីវជាតិល្អនោះទេក្នុងវីដេអូនេះខ្ញុំមកចែករំលែកពីការកែប្រែប្រភេទដីដែលមិនល្អឲ្យជាប្រភេទដីល្អហើយអាចយកមកដាំដំណាំទូទៅមិនថាដំណាំទុរេនឬដើមឈើហូបផ្លែផ្សេងទេយើងរៀបចំរណ្ដៅបែបណាដាក់ជីបែបណានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាហើយខ្ញុំជឿថាមានបងប្អូនជាច្រើនដែលជួបបញ្ហានេះដោយសារខ្ញុំទទួលបានសំណួរគាត់ជាច្រើនជាពិសេសប្រភេទដីដែលគាត់ទើបតែនឹងចាក់បានមួយឆ្នាំពីរឆ្នាំគាត់តែងតែយកដំណាំទៅដាំទៅវាងាប់ទៅវិញឬលូតលាស់មិនល្អអញ្ចឹងក្នុងបច្ចេកទេសនេះគឺមានភាពងាយស្រួលងាយបងប្អូនអាចអនុវត្តតាមហើយបានលទ្ធផលល្អទៅលើដំណាំទូទៅតែម្ដងមិនថាដំណាំទុរេនឬដំណាំផ្សេងនោះទេអញ្ចឹងបងប្អូនអាចមកតាមដានថាតើយើងប្រើប្រាស់ជីបែបណាយើងជ្រើសរើសប្រភេទដីបែបណាដើម្បីមកកែកុនប្រភេទដីដែលអត់សូវល្អរបស់យើងរណ្ដៅរបស់យើងហ្នឹងដាំទៅឲ្យវាលូតលាស់បានល្អហើយនេះសកម្មភាពក្រុមការងារយើងកំពុងមកជីករណ្ដៅកន្លែងដែលយើងត្រូវដាក់ដាំអញ្ចឹងការជ្រើសរើសកន្លែងដែលដាំបងប្អូនជ្រើសរើសកន្លែងណាដែលអត់ជាប់ទឹកបើវាជាប់ទឹកបងប្អូនគួរតែពូនវាឲ្យបាន1ម៉ែត្រឬកន្លះម៉ែត្រពីដីកំណើតហើយនេះគឺសកម្មភាពក្រុមការងារយើងកំពុងតែជីករណ្ដៅកន្លែងទីតាំងដែលយើងត្រូវដាក់ដាំអញ្ចឹងរណ្ដៅដែលយើងត្រូវជីកយើងអាចជីកចុះទៅក្រោមនឹងប្រហែលខ្ទង់ប្រហែលជាកន្លះម៉ែត្រទៅ1ម៉ែត្រអីទៅហើយខ្ញុំក៏ឲ្យក្រុមការងារដើម្បីយកប្រភេទដីដាំអញ្ចឹងបងប្អូនដឹងហើយដីដាំនេះគឺខ្ញុំមានផ្គត់ផ្គង់ផងដែរសម្រាប់យកមករៀបចំដើម្បីលាយជាមួយប្រភេទដីចាស់ឬដីថ្មីដែលយើងបានចាក់ហ្នឹងវាប្រភេទដីក្រួសអត់សូវល្អអញ្ចឹងយើងយកវាដើម្បីមកលាយកន្លែងរណ្ដៅដែលយើងត្រូវការដាក់ដាំវាតែម្ដងហើយទីតាំងកន្លែងដែលខ្ញុំជីករណ្ដៅដោយបងប្អូនឃើញនេះក៏មិនមែនជារណ្ដៅថ្មីឯដែរបើជាកន្លែងថ្មីហ្មងបងប្អូនត្រូវជីកបាន1ម៉ែត្រ4ជ្រុងអីទៅហើយយកលបាយដីហ្នឹងដាក់លាយជាមួយជីកំប៉ុស្តផ្អាប់ទុកបានរយៈពេល1ខែទៅ2ខែមុនពេលដែលបងប្អូនយករណ្ដៅហ្នឹងមកប្រើប្រាស់សម្រាប់លាយដីសម្រាប់ដាំហើយបងប្អូនឃើញដើមចេកដែលខ្ញុំដាំកន្លងជុំវិញនេះគឺយើងមានគោលបំណងដាំបានផលផងយើងដាំដើម្បីការពារខ្យល់ការពារកម្ដៅថ្ងៃទៅលើកូនដំណាំដែលយើងចាប់ផ្ដើមដាំដំបូងអញ្ចឹងគឺវាមានគុណប្រយោជន៍ច្រើនក្នុងការដាំដើមចេកនៅក្បែរហ្នឹងណាដើម្បីកាត់បន្ថយកម្ដៅកាត់ទប់ស្កាត់នៅខ្យល់កន្ត្រាក់អីនានាផងដែរបន្ទាប់ពីយើងបានជីករណ្ដៅរួចយើងប្រើប្រាស់ជីត្រប់បាតគឺជាប្រភេទជីឆ្អឹងហើយជីឆ្អឹងនេះបើសិនជាបងប្អូនអត់មានទេបងប្អូនសបោឆ្អឹងគោឆ្អឹងជ្រូកឆ្អឹងអីណានៅសេះសល់អីហ្នឹងខ្មងគោខ្មងអីដែលធ្វើម្ហូបហើយបងប្អូនអាចយកវាមកកប់បានដែរបានកប់នឹង4-10គីឡូអីក៏បានដែរឆ្អឹងសុតហ្មងណាអញ្ចឹងប្រហែលជា5-6ខែអីទៅវាពុកផុយរលួយតាមបែបធម្មជាតិរបស់វាហើយជីដែលខ្ញុំប្រើហ្នឹងសុទ្ធសឹងតែជីធម្មជាតិទាំងស្រុងតែម្ដងបាទអញ្ចឹងបើបងប្អូនចង់បានជីស្រាប់ហ្មងបងប្អូនអាចតំណងតាមលេខទូរស័ព្ទខ្ញុំនៅខាងលើនេះសម្រាប់ជីឆ្អឹងគឺយើងដាក់3ទៅ4គីឡូអីទៅទ្របបាតវានឹងដើម្បីឲ្យដំណាំពេលដែលវាលូតលាស់បានល្អវាចាប់ដើមចាប់ឫសចាប់អីទៅវាបឺតបានជីនឹងអញ្ចឹងជីហ្នឹងយើងអាចមានគុណភាពខ្ពស់ទៅលើដំណាំយើងដែលដាំថ្មីហើយយើងប្រើជីធម្មជាតិទាំងស្រុងតែម្ដងអញ្ចឹងខ្ញុំកំពុងតែដាក់មកមុខទៀតហ្នឹងគឺជាប្រភេទជីអាច់ឆលេនសម្រាប់មករណ្ដៅនេះគឺខ្ញុំដាក់មកបេហ្មងប៉ុន្តែទៅទ្របបាតវាប្រហែលជា5-6គីឡូអីទេបាទខ្ញុំដាក់ទ្របបាតវានឹងលាយប្រភេទដីដែលយើងបានដាក់នៅកន្លងជុំវិញនេះជីអាច់ឆលេននេះគឺយើងប្រើច្រើនកាលណាល្អកាលហ្នឹងទេបងប្អូនអត់មានបញ្ហាទៅដល់ដំណាំរបស់យើងទេព្រោះវាជាប្រភេទជីដែលមានគុណភាពបែបលក្ខណៈធម្មជាតិហើយបង្កើនគុណភាពដីដោយពពួកពងចលេនពេលដែលយើងដាក់ដាំទៅយូរទៅវានឹងកើតចលេនបានផុសដីនឹងថែមទៀតបាទបន្ទាប់ពីហ្នឹងគឺយើងប្រើប្រភេទដីដាំគឺជាដីដែលលាយហើយមានជីមានអីដោយសារតែខ្ញុំចង់បង្ហាញបងប្អូនប្រភេទដីដែលយើងដាំដីដែលយើងបានចាក់ថ្មីវាអត់ល្អដីក្រួសដីឥដ្ឋដីអីចឹងទៅស្អិតខ្លាំងហើយវារឹបខ្លាំងខែភាសាវាជាប់ទឹកខ្លាំងអីចឹងយើងត្រូវប្រើប្រភេទជីបាទមានជីហើយមានដីបាទអញ្ចឹងហើយនេះជាប្រភេទជីទឹកនេះដើម្បីយកមកប្រើយើងដាក់ធុងទឹករបស់យើង8-10លីត្រហ្នឹងទៅបាទឬ20លីត្រក៏បានដែរបន្ទាប់ពីហ្នឹងយើងដាក់200 ml ទៅមួយមុខបាទមានមេជីវីតាមីនមេជីសរីរាង្គនិងមេជីអរម៉ូនការប្រើប្រាស់ជីទឹកធម្មជាតិនេះទៅលើដីរបស់យើងយកទៅស្រោចវាតែម្ដង8-10លីត្រទី1វាបង្កើតឲ្យពពួកអតិសកុមប្រានកើតនៅកន្លែងហ្នឹងច្រើនវាបំបែកដីប្រភេទដីដែលយើងលាយហ្នឹងឲ្យវាឆាប់ពុកផុយហើយដីនៅជុំវិញហ្នឹងវាសម្បូរទៅដោយមីក្រូសរីរាង្គល្អបាទធ្វើឲ្យដំណាំរបស់យើងលូតលាស់បានល្អដីនោះផុសល្អផងដែរបន្ទាប់ពីយើងលាយលបាយទឹកនឹងជីហ្នឹងទៅយើងស្រោចដោយតែខ្ញុំបានបង្ហាញនេះបើបងប្អូនមានធុងស្រោចក៏ស្រោចទៅបាទអញ្ចឹងយើងចាក់នៅកន្លងជុំ
វិញហ្នឹងពេលមុនដែលយើងចាប់ផ្ដើមដាក់ដាំដំណាំអញ្ចឹងបន្ទាប់ពីហ្នឹងពេលដែលយើងនេះហើយយើងយកកូនដំណាំយើងមកដាំតែម្ដងអញ្ចឹងវិធីសាស្ត្រនេះចង់បង្ហាញបងប្អូនថាយើងមិនមែនធ្វើតែលើដំណាំតារ៉េទេបងប្អូនអាចធ្វើលើដំណាំផ្សេងបានដែលបងប្អូនដាំលើដីថ្មីឬមួយបងប្អូនដាំដំណាំយូរឆ្នាំហើយវាអត់សូវល្អចង់ដាក់ជួសកូនដំណាំផ្សេងទៀតបងប្អូនអាចសាកធ្វើតាមការណែនាំនេះបានអញ្ចឹងក្រុមការងារខ្ញុំចាប់ផ្ដើមយកកូនតារ៉េយកមកដាក់ដាំតែម្ដងអត់យូរទេបន្ទាប់ពីយើងធ្វើក្នុងថ្ងៃហ្នឹងអញ្ចឹងគ្រាន់តែរណ្ដៅបើល្អយើងធ្វើពីដំណាក់កាលទី1យើងផ្អាប់ដីបាទជីក1ម៉ែត្រ4ជ្រុងអីទៅបានចុះក្រោម1ម៉ែត្រកាន់តែល្អបាទហើយបន្ទាប់ពីហ្នឹងយើងយកលបាយដីទាំងនោះលាយជីកប៉ុស្តិ៍ GE ហើយយើងលុបលណ្ដៅនោះទុកបាន1ខែ2ខែហើយចាំយើងយកមកដាក់ដាំបាទហើយការទុកផ្អាប់ទុកបាន1ខែ2ខែទៅយើងរៀបចំអានេះតង់ទី2ហ្នឹងណាបងប្អូនដែលខ្ញុំកំពុងធ្វើបង្ហាញបងប្អូននេះហើយចង់បង្ហាញថារបៀបធ្វើបែបនេះគឺចង់បញ្ជាក់ប្រភេទដីដែលវាអត់សូវល្អអញ្ចឹងបងប្អូនអាចលាយលបាយដីដោយតែខ្ញុំបានបង្ហាញអញ្ចឹងមករណ្ដៅនេះខ្ញុំប្រើប្រាស់ជីបាទជីឆ្អឹងគឺយើងប្រើ3ទៅ4គីឡូបាទហើយយើងប្រើជីកប៉ុស្តិ៍អាច់លេនអស់មួយបេ20គីឡូហើយយើងប្រើប្រភេទដីដាំដោយសារខ្ញុំមានដីខ្លួនឯងហ្មងគឺខ្ញុំដាក់10បេបងប្អូនបាទដើម្បីពូនធ្វើកំផែងវាតែម្ដងហើយការរៀបចំវិធីសាស្ត្របែបនេះគឺខ្ញុំចង់បង្ហាញបងប្អូនថាយើងធម្មតាទេដែលជាប្រភេទដីយើងអត់សូវល្អដូចដីខ្ញុំគឺអត់ល្អទេដីនេះវារៀងជាំទឹកខ្លាំងផងប៉ុន្តែសម្រាប់បងប្អូនដែលមានបំណងចង់ដាំដូចតែខ្ញុំបានបង្ហាញព្យាយាមរើសទីតាំងកន្លែងណាដែលវាអត់ជាំទឹកខ្លាំងទើបដំណាំបងប្អូនបានលូតលាស់បានល្អអញ្ចឹងបងប្អូនឃើញក្រុមការងារយើងកំពុងចាក់ហ្នឹងគឺជាប្រភេទលបាយដីដាំអញ្ចឹងវត្ថុធាតុដើមទាំងអស់នេះដូចជាដីដាំជីកប៉ុស្តិ៍គោកជីទឹកជីឆ្អឹងគឺខ្ញុំមានគ្រប់គងបងប្អូនអាចតំណតាមលេខ Telegram របស់ខ្ញុំខាងលើនឹងបានហើយលេខ Telegram នេះគឺបងប្អូនអាចសួរនាំប្រឹក្សាយោបល់បានទោះបងប្អូនមិនគ្រប់គ្រងមិនជួយទិញផលិតផលដូចជាជីអីក៏ដោយបងប្អូនអាចសួរនាំបច្ចេកទេសផ្សេងបានខ្ញុំអាចចែកម្លែកហើយបទពិសោធន៍នេះចង់បញ្ជាក់ប្រាប់បងប្អូនអធិស្ឋានទៅដល់បងឬពូដែលគាត់មានបច្ចេកទេសក្នុងការដាំដំណាំតារ៉េនបែបលក្ខណៈជោគជ័យមានចំការតូចធំហើយប៉ុន្តែខ្ញុំក្នុងការចែកម្លែកនេះខ្ញុំមិនមែនជាអ្នកជោគជ័យខ្ញុំមិនទាន់មានដំណាំតារ៉េនដែលលូតលាស់ល្អធំធាត់មានផ្លែមានផ្កាទេប៉ុន្តែខ្ញុំគិតថាវាជាចំណេះដឹងមួយដើម្បីចែករំលែកទៅដល់បងប្អូនដែលគាត់តែងតែសួរនាំអញ្ចឹងបច្ចេកទេសនេះខ្ញុំចង់បង្ហាញបងប្អូនថាបងប្អូនអាចយកទៅប្រើប្រាស់សាកល្បងដាំដំណាំផ្សេងបានទោះបងប្អូនអត់ចូលចិត្តដាំដំណាំតារ៉េនក៏ដោយតែដោយសារតែសកម្មភាពនិងពេលវេលាដែលខ្ញុំត្រូវដាំនៅផ្ទះខ្ញុំដែរអញ្ចឹងខ្ញុំចង់ក្រងនិងចែករំលែកបងប្អូនតែម្ដងអញ្ចឹងខ្ញុំមិនមែនជាអ្នកឯកទេសអ្នកដាំតារ៉េនជោគជ័យទេហើយចង់បង្ហាញពីបច្ចេកទេសនិងចែករំលែកនេះជាបទពិសោធន៍ដែលខ្ញុំកំពុងតែធ្វើហើយខ្ញុំរៀបចំដាំហើយខ្ញុំគិតថាវាអាចចែករំលែកទៅដល់បងប្អូនកែប្រែប្រភេទដីដែលអត់សូវល្អបងប្អូនអ៊ំពូមីងខ្លះគាត់អាចអនុវត្តតាមខ្ញុំបានហើយប្រភេទដីនេះបើបងប្អូនអត់ចង់ទិញពីខាងខ្ញុំបងប្អូនមានលបាយដីណាដែលគិតថាមានជីវជាតិបងប្អូនពូនវាយកតែម្ដងហើយគោលបំណងក្នុងការចែកម្លែកគឺផ្ដោតរឿងថាយើងអត់មានប្រភេទដីល្អមានន័យថាយើងចាក់ដីទៅចំដីគ្រួសដីឥដ្ឋដីស្អិតដីក្រាំងខ្លាំងពេកដោយដែលខ្ញុំបានបង្ហាញប្រភេទដីរបស់ខ្ញុំអញ្ចឹងខែវស្សាទៅវាជាំទឹកខ្លាំងដល់ពេលខែប្រាំងមិនបាច់យកចបកាប់ទេគឺកាប់អត់មុតទេអញ្ចឹងយើងអាចធ្វើតាមការណែនាំនេះបានបងប្អូនបានឃើញប្រភេទដីខ្មៅហ្នឹងជាប្រភេទដីដាំដែលខ្ញុំលាយហើយអញ្ចឹងខ្ញុំអត់មានលាក់លៀមអីទេបងប្អូនអាចទៅមើលរបៀបលាយដីដាំក៏បានដែរមានវីដេអូក្នុងការបង្ហាញប៉ុន្តែពេលខ្លះបងប្អូនអ៊ំពូមីងខ្លះគាត់អត់មានពេលវេលាគាត់អត់មានវត្ថុធាតុដើមសម្រាប់យកទៅធ្វើប្រភេទដីដែលឲ្យមានគុណភាពអញ្ចឹងណាអញ្ចឹងគាត់អាចចំណាយថវិការបស់គាត់ចង់ទិញស្រាប់តែម្ដងអញ្ចឹងខ្ញុំមានគ្រប់គ្រងជូនបងប្អូនអ៊ំពូមីងហើយយើងក៏ផ្ដល់បច្ចេកទេសក្នុងការប្រើប្រាស់ការសួរនាំផ្សេងជូនទៅដល់បងប្អូនអ៊ំពូមីងដែរហើយបន្ទាប់ពីយើងបានរៀបចំកំផែងដីរបស់យើងគិតថាវាធ្វើមិនក៏ដោយបានពូនវាបានកន្លះម៉ែត្រទៅ1ម៉ែត្រអីកាន់តែល្អបងប្អូនពូនវាបើសិនជាដីរបស់យើងដូចដែលខ្ញុំបានបង្ហាញអញ្ចឹងខ្ញុំពូនវាចូលប្រហែលចូលចិត្តកន្លះម៉ែត្រដែរហើយអញ្ចឹងយើងធ្វើចម្រៀលខ្ញុំធ្វើលក្ខណៈមិនមែនខ្នងដៅធម្មតាណាឲ្យវាខ្នងដៅខ្លាំងតែម្ដងដើម្បីកុំឲ្យការដាំនៅក្នុងខែវស្សានិយាយទៅកុំឲ្យវាជាំទឹកហើយបើល្អហ្មងខ្ញុំនឹងរៀបចំដាក់ថង់ផ្លាស្ទិកឬប្រភេទកស៊ូក្របពីលើកំផែងនេះកុំឲ្យទឹកជោកជាំឲ្យវាហូរច្រោះដាច់ណាបងប្អូនហើយយូរយើងស្រោចទឹកម្ដងទៅដោយសារដំណាំទុរេនខ្ញុំចង់បញ្ជាក់រឿងដំណាំទុរេនបន្តិចវាចាញ់ទឹកមែនតើអញ្ចឹងបើសិនកន្លែងនោះជាំទឹកឬដក់ទឹកនៅរណ្ដៅដែលយើងទើបតែដាំបងប្អូនដាំគឺអត់ល្អទេគឺអាចនឹងខូចខាតរលួយឬអាចនឹងងាប់ភ្លាមតែម្ដងក្នុងរយៈពេលដែលយើងដាំ
ត្រឹមតែមួយសប្តាហ៍ពីរសប្តាហ៍វាអន់ទៅតែម្ដងបាទអញ្ចឹងនេះគឺជាតាក់ទិចក្នុងការរៀបចំរណ្ដៅមុនពេលដែលយើងចាប់ផ្ដើមដាំទៅលើប្រភេទដីដែលអត់សូវមានជីវជាតិអញ្ចឹងយើងអាចកែកុនតាមការណែនាំដំណាក់កាលវាមាន2ដំណាក់កាលធំដំណាក់កាលទី1ដូចខ្ញុំបានបង្ហាញអញ្ចឹងបើសិនជាបងប្អូនគួរតែជីករណ្ដៅ1ម៉ែត្រ4ជ្រុងបាទចុះក្រោមក៏1ម៉ែត្រទៅតឹងបណ្ដោយក៏1ម៉ែត្របន្ទាប់ពីហ្នឹងយើងយកលបាយដីទាំងអស់ហ្នឹងយើងផ្អាប់មានជីមានអីអញ្ចឹងទៅជីកប៉ុស្តិ៍ស្លឹកឈើងាប់ស្លឹកដែលឆាប់ពុកផុយរលួយអីអញ្ចឹងយើងផ្អាប់វាទៅបាន2-3ខែចាំបងប្អូនយកទីតាំងដែលយើងបានកប់ជារណ្ដៅហ្នឹងវាពុកផុយរលួយទៅជាដីមមកឬដីដែលមានជីវជាតិពុកផុយរលួយអស់ហើយយើងយកទីតាំងនោះយកមកដាំហើយអានេះជាដំណាក់កាលទី2ហើយដែលខ្ញុំកំពុងបង្ហាញបងប្អូននេះសារតែយើងអត់បានធ្វើវីដេអូនឹងចូលគ្នាទេវារៀងវែងដែរអញ្ចឹងខ្ញុំបង្ហាញបងប្អូននឹងចែកម្លែកបែបនេះទៅបងប្អូនក៏យល់ដែរអញ្ចឹងពេលដែលយើងរៀបចំយកមកដាក់ដាំនៅដំណាក់កាលទី2បងប្អូនអាចអនុវត្តតាមការណែនាំនេះទៅបាទបើសិនជាដីបងប្អូនអត់សូវមានជីវជាតិល្អយើងត្រូវប្រើប្រាស់ប្រភេទដីដាំពូនវាលើកវាជាកំផែងជារណ្ដៅដែលយើងរៀបចំដោយតែខ្ញុំបានបង្ហាញវីដេអូមុននេះអញ្ចឹងហើយជាប្រភេទដំណាំទុរេនពេលដែលយើងហែកមាត់ថងវាដើម្បីដាក់ដាំហ្នឹងព្យាយាមកុំឲ្យបែកដីដំណាំអីក៏ដោយបងប្អូនបាទវាអាចអន់វាអាចអីចឹងណាប៉ុន្តែវាមិនអាចទៅធ្វើឲ្យវាងាប់ទាំងដុលទេបាទអញ្ចឹងព្យាយាមកុំឲ្យវាបែកដីអាថងដែលយើងដកវាបន្ទាប់ពីយើងរៀបចំទៅដូចបងប្អូនបានឃើញអញ្ចឹងបាទដំណាក់កាលហ្នឹងគឺយើងប្រើប្រាស់ដីរយពូនវាជាកំផែងដោយសារខ្ញុំមានដីដាំខ្លួនឯងបាទដោយសារតែខ្ញុំអ្នកផ្គត់ផ្គង់ផងហើយចង់ចងក្រងវីដេអូនេះចែកម្លែកបងប្អូនដែលគាត់បានទិញដីរបស់ខ្ញុំអញ្ចឹងគាត់អាចអនុវត្តសកម្មភាពនេះឃើញសកម្មភាពនេះហើយយកទៅអនុវត្តទៅលើដំណាំរបស់គាត់អញ្ចឹងបងប្អូនអាចធ្វើតាមការណែនាំនេះបានអញ្ចឹងងាយមែនតើនៅក្នុងការដាំហើយបន្ទាប់ពីហ្នឹងគឺយើងអាចរៀបចំបាំងស្បៃទីទៀតខ្ញុំនឹងបង្ហាញបងប្អូនបាំងស្បៃទៅលើដំណាំអាហ្នឹងសម្រាប់ដំណាំតរេនទេដែលវាចាញ់ក្តៅចាញ់ខ្យល់អីចឹងណាហើយខ្ញុំកំពុងបង្ហាញបងប្អូននេះជាប្រភេទលបាយដីដាំដើម្បីបង្ហាញបងប្អូនថាយើងងាយសម្រាប់បងប្អូនដែលចង់កែប្រែអញ្ចឹងដីនេះពេលដែលយើងស្រោចមានប្រភេទជីទឹកដើម្បីប្របែកជីប្របែកហ្នឹងមានមេវីតាមីនមេអរម៉ូនមេជីសរីរាង្គវាទៅជួយបាទទៅបង្កើនឲ្យដីនោះឆាប់មានគុណភាពតាមរយៈបែបលក្ខណៈធម្មជាតិជីដែលខ្ញុំប្រើហ្នឹងសុទ្ធសឹងតែជីធម្មជាតិហើយការសកត់នេះបងប្អូនឃើញសកម្មភាពនេះតាមពិតមិនមែនទៅតែមកសកត់ឥឡូវទេពេលបងប្អូនដាក់ដីម្ដងបន្តិចសកត់វាឲ្យហាប់ឲ្យណែនតែម្ដងបើបងប្អូនអត់ហាប់អត់ណែនទេបើសិនជាទឹកភ្លៀងនៅរដូវវស្សានេះទឹកភ្លៀងជោកជាំហើយធ្វើឲ្យដីនៅក្នុងអាក្លុកដែលយើងបានចាក់ដាក់ដាំហ្នឹងអាពេលដែលយើងជីកមានរណ្ដៅហ្នឹងធ្វើឲ្យវាមានជាំទឹកដំណាំហ្នឹងគឺអត់ល្អទេដោយសារតែដំណាំតរេនជាប្រភេទដំណាំដែលវាចាញ់ទឹកបាទរោគវាភាគច្រើនដោយសារកន្លែងទីតាំងនោះជាំទឹកហូរទឹកអត់ដាច់អញ្ចឹងការបង្ហាញបងប្អូននេះការរៀបចំកំផែងដីនេះតាមពិតកន្លែងនេះទីទួលដែរទេបាទដើម្បីបង្ហាញបងប្អូនសម្រាប់បង្ហាញដើម្បីចែករំលែកអញ្ចឹងខ្ញុំមិនមែនជាអ្នកឯកទេសអីអ្នកដាំអីជោគជ័យរឿងដំណាំតរេនទេខ្ញុំដាំតែប្រមាណដើមទេដើម្បីជុំវិញផ្ទះខ្ញុំដែរទេអញ្ចឹងខ្ញុំចងក្រងហ្នឹងដើម្បីចែករំលែកបងប្អូនអ៊ំពូមីងផងហើយមានបងពូមីងដែលគាត់ចែករំលែកច្រើនហើយតាក់ទងបច្ចេកទេសការដាំដំណាំតរេនបែបលក្ខណៈចំការលក្ខណៈអីប៉ុន្តែគោលបំណងខ្ញុំគឺផ្ដោតរឿងការកែប្រែដីដែលកន្លែងរបស់គាត់ចាក់ដីថ្មីដីក្រួសដីស្អិតដីក្រាំងខ្លាំងអីអញ្ចឹងណាអញ្ចឹងគាត់អាចធ្វើតាមការណែនាំរបស់ខ្ញុំបានបន្ទាប់ពីយើងបានរៀបចំដាក់ដាំហើយអស់យើងរៀបចំដាក់ស្បៃបងប្អូនបាទអញ្ចឹងយើងរមើលបកគោលឫស្សីអីអញ្ចឹងណាចងវាពាត់វាជុំវិញទៅបាទយើងដាក់ពី2ម៉ែត្រទៅនឹងឲ្យតឹង2ម៉ែត្របណ្ដោយ2ម៉ែត្រមានន័យថា2ម៉ែត្រ4ជ្រុងណាបាទដើម្បីឲ្យស្បៃហ្នឹងយើងប្រើស្បៃពណ៌អីក៏បានដែរស្បៃកាត់បន្ថយទី1ខ្យល់បាទទី2ខ្យល់ធម្មតាពេលខ្យល់បក់បោកមកស្លឹកតរេនវាចាញ់ខ្យល់ចាញ់អីខ្លាំងដែរវាអាចបាក់មេឃបាក់អីអញ្ចឹងណាអញ្ចឹងវាទប់ស្កាត់មួយចំនួនធំដែរបាទអញ្ចឹងណាហើយមួយទៀតការពារបានពពួកសត្វល្អិតខ្លះដែរបាទហើយមួយទៀតគឺយើងការពារកម្ដៅថ្ងៃអីខ្លះដែរអញ្ចឹងពេលដែលយើងដាំដំបងហ្នឹងយើងអាចធ្វើអញ្ចឹងទៅធ្វើឲ្យវាឆាប់មានន័យថាការលូតលាស់វាលឿនបាទវាឆាប់ចេញត្រួយចេញអីអញ្ចឹងណាដែលវាអត់អន់ហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើបានហើយការបាំងស្បៃនេះក៏ជាតាក់ទិចមួយដែរហើយខ្ញុំមិនដឹងថាការចែករំលែកហ្នឹងវាខុសត្រូវអីខ្លាំងនោះទេប៉ុន្តែខ្ញុំចង់ចែករំលែកជាបច្ចេកទេសបទពិសោធន៍របស់ខ្ញុំទេអញ្ចឹងពេលបងប្អូនបាំងស្បៃហ្នឹងពីជើងក្រោមមក1ម៉ែត្រអីហ្នឹងណាបាទឬមួយ7ទឹក8ទឹកអីក៏បានដែរឲ្យវាចំហទៅដើម្បីឲ្យមានខ្យល់ចេញចូលយើងអត់បាំងឲ្យជិតឆ្លងតែម្ដងទេហើយខ្ញុំក៏ឃើញមានបងប្អូនខ្លះគាត់
băngនៅពីខាងលើបងប្អូនខ្លះបាំងដូចតែខ្ញុំបានបង្ហាញបងប្អូនខ្លះគាត់បាំងតែ3មុំអីចឹងណាប៉ុន្តែនេះខ្ញុំចែកម្លែកពីការធ្វើរបស់ខ្ញុំអញ្ចឹងខ្ញុំបាំងវា4មុំតែម្ដងបាទហើយខាងលើគឺខ្ញុំអត់បាំងទេហើយខាងក្រោមហ្នឹងទីទៀតយើងឲ្យគាត់លាត់បាទលាត់ឲ្យរៀងខ្ពស់ទីចឹងណាដូច្នេះនៅក្នុងវីដេអូមួយនេះខ្ញុំគិតថាមានប្រយោជន៍សម្រាប់បងប្អូនអ៊ំពូមីងទទួលបានចំណេះដឹងពីការដាំដំណាំតារ៉េនការរៀបចំដីដែលមិនសូវមានគុណភាពឲ្យខ្លាយជាដីដែលមានគុណភាពល្អសម្រាប់ដាំដំណាំទូទៅតែម្ដងបងប្អូនអាចយកទៅអនុវត្តបានហើយការចែករំលែកទាំងស្រុងនេះខ្ញុំសូមអធិស្ឋានទៅដល់បងប្អូនអ៊ំពូមីងដែលគាត់មានបទពិសោធន៍ការដាំតារ៉េនការចែករំលែករបស់ខ្ញុំនេះក្រែងលោវាមិនបានគ្រប់ជ្រុងជ្រោយឬមិនល្អដោយដែលគាត់បានដាំតាមបច្ចេកទេសគាត់ដោយដែលបងប្អូនបានដឹងហើយគោលបំណងក្នុងការចែករំលែកលើទំព័រ Page រៀនដាំជាទូទៅគឺខ្ញុំផ្ដោតរឿងការចែករំលែកបទពិសោធន៍ដែលខ្ញុំបានអនុវត្តផ្ទាល់ចែកជូនទៅដល់បងប្អូនអ៊ំពូមីងទាំងអស់គ្នាទទួលបានចំណេះដឹងពីខ្ញុំអញ្ចឹងកន្លែងណាចំណុចណាល្អបងប្អូនគិតថាមានប្រយោជន៍បងប្អូនអាចយកទៅអនុវត្តតាមបានតែកន្លែងណាបងប្អូនគិតថាវាអត់ល្អវាធ្វើទៅមានផលប៉ះពាល់ណាមួយបងប្អូនមិនបាច់យកទៅអនុវត្តទេអញ្ចឹងសង្ឃឹមថាការចែករំលែកមួយនេះមានប្រយោជន៍ដល់បងប្អូនអ៊ំពូមីងទាំងអស់គ្នាហើយបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍ដល់អ្នកដាំដុះដំណាំទូទៅឬបងប្អូនស្រឡាញ់ចូលចិត្តក្នុងការលើកទឹកចិត្តដែលខ្ញុំបានចងក្រងវីដេអូមួយនេះបងប្អូនអាចជួយចែករំលែកវីដេអូនេះម្នាក់មួយផងខ្ញុំបាទប៊ុនថាសូមអរគុណហើយរងចាំវីដេអូជាបន្តបន្ទាប់ពីការចែករំលែកចំណេះដឹងការដាំដុះឬការដាំដុះដំណាំទូទៅតែម្ដងបាទសូមអរគុណ